អីបានកម្មករត្រូវការចូលរួមជាមួយសហជីពបាទអឺជំរាបសួរក៏សួរឈ្មោះនេតតារាមកពីសហព័ន្ធសហជីពឯករាជ្យហៅកាត់ថា Intufi មានតួនាទីជាអគ្គលេខារងរបស់ថ្ងៃនេះដែរខ្ញុំបាទអីចង់មានបទពិសោធន៍ខ្លះខ្លះទៅដល់បងប្អូនកម្មករកម្មការិនីយោជិកទាំងអស់បានដឹងពីហេតុផលខ្លះខ្លះនៅក្នុងក្រុមហ៊ុនក៏ដូចជារោងចក្រមាននេះបាទអីបានកម្មករត្រូវការចូលរួមជាមួយសហជីពគុណអាចយល់ដឹងពីសិទ្ធិសេរីភាពនៅកន្លែងការងារទី1អាចដោះស្រាយវិវាទនៅកន្លែងការងារកុំឲ្យគេរំលោភសិទ្ធិឬមានការបញ្ឈប់ទៅលើបងប្អូនដោយដោយគ្មានហេតុផលឬក៏មិនគោរពតាមច្បាប់បងប្អូនអាចដឹងពីពីពីសិទ្ធិសេរីភាពរបស់បងប្អូនបងប្អូនអាចចូលរួមជាមួយសហព័ន្ធសហជីពខ្ញុំខ្ញុំធានធានាថាខ្ញុំនឹងផ្ដល់សិទ្ធិសេរីភាពជូនបងប្អូនកម្មករកម្មការិនីទាំងអស់ដោយស្របច្បាប់បាទហើយនឹងទទួលបានសិទ្ធិសេរីភាពក្នុងការអឺចេញចូលនៅម៉ោងធ្វើការបាទហើយនឹងចូលរួមជាមួយសហជីពឯករាជ្យហៅកាត់ថា Industry បងប្អូនអាចទទួលបានសិទ្ធិគ្រប់គ្រាន់បាទហើយនេះខ្ញុំក៏សូមអរគុណហើយក៏សូមជាមួយសហព័ន្ធសហជីពយើងខ្ញុំបងប្អូនអាចតំណាក់តំណងមកសហព័ន្ធឬក៏លេខទូរស័ព្ទរបស់យើងខ្ញុំខ្ញុំនឹងដាក់នៅ caption ខាងក្រោមបានបាទអរគុណច្រើនជម្រាបលា។